គេមានអានេះទេតាបងសម្រាប់យើងអាំងវ៉ាវកាប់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 ចិនអាចណាញ៉ាវាហៅហើយណាណាមកពួកអាចកមែនអូវាហៅណាណាចង់ហៅទឹកមែនណាណាកាប់កាប់វាហៅអីស៊ីដឹងណោះអាចចាំអាចចាំអូពួកឡានណោះបងអូគុំណាអាចមើលរួយអូយអៀមើលទៅនឹងខាងណោះគាត់អឺវាហើយពេលទីជ័យជុកណានណាទៀតអាយយកដាក់ទូតវូណោះវាដាក់ទូតបាត់នេះបើគួយស្អីអាចទីគុំគួយគុនអុយអុយញ៉ោអីស៊ីណោះពីអីពីបាក់ដាក់ចាក់ចូលអីទៀតអឺតតតតអើគេហើយចាក់ទៀតវិញតាំងវាមែនវាមែនតៃតៃវាអូខេញ៉ាំញ៉ាំអូវាទីហូតវាទីតាវាទីហូតនោះស្ដាច់នោះស្ដាច់នោះមកគន់មកជប់ពីងនឹងនេះណាទៅខាងនោះវិញបងមកណាណាជិះពីណានេះមកពីណាអេនឹងមកទៅចាប់អេមកពីណាពីនេះអេជប់សិនជប់សិនអេជួយណាណាគេសើចនៅទៅខាងនោះគន់ណាណាគេសើចអាពីនេះអាពីនេះអេតាណាចិត្តឡានឆ្លងខ្នល់ហើយចិត្តឡានហើយឡានចិត្តវាណានោះណាណាទៀតដល់ទៅឡានស្ពានទៅមើលប៉ាប៉ាទៅលឿនអាពីនេះហែងសង់ទីម៉ងគ្នាមែនហ្នឹងមុតទឹកមែនអឺវាចង់នាំគ្នាទៅមុតទឹកនៅនោះមកណាណាមកនេះកូនណាណាមកនេះមកកូនណាអូស្មាត្រីកង់ឡានសោះមិនខំអ៊ូកង់ឡានណាគេម្ដងហ្នឹងបងអ្នកយកកាមេរ៉ាថតអូននេះមួយមើលអង្គុយនេះហ្នឹងនេះអីហ្នឹងថតណាឈប់ឈប់ថតណាថតណាថតទេអូនធ្វើស្ទាយចេះហៅម៉ាមីណ៎ទៅហៅម៉ាមីណ៎ហៅប៉ាម៉ាមីណាណាអីអស់មួយត្រីតូចតូចតើគាត់មួយត្រីអូមកហ្វីហ្នឹងណាណាតែមួយទៀតកន្លែងនេះមួយទៀតមួយទៀតហ្នឹងនេះបាទនេះចាស់ហើយវាឈឺកូនកុំទៅទៀតវាមកបាល់សក់មកអស់ទៅដើរទៅកូនតាក់វាឡើងជ័យពេកអឺទៅទៅទៅណាណាតាក់អាប់
មកគេស្វីកបោកអូសិនស្វីចំហៀងទៀតអូស្តាយដល់ហើយអឺតែព្រួតដល់ហ្នឹងណាមើលតាគាត់ហើដបអត់យលក់ណោមកគីគីថ្មែតអមអីថ្មែអូមកគីគីទៅមកគីគីមកគីគីអូវិកណាណាជួយទៀតប៉ាប៉ាជួយ